កាលពីថ្ងៃទី24ខែធ្នូពលរដ្ឋនិងយុវជនជិត20នាក់បានប្រមូលផ្តុំគ្នាតវ៉ានៅឯទីលានប្រជាធិបតេយ្យដោយពួកគេបានលើកបដាទាមទារឲ្យក្រសួងមហាផ្ទៃនិងក្រសួងអប់រំលុបចេញក៏ដូចជាបញ្ឈប់រាល់ការផ្តល់បានស្នាក់នៅអចិន្ត្រៃយ៍ដល់ជនជាតិវៀតណាមរស់នៅខុសច្បាប់លើទឹកដីកម្ពុជានិងការបង្កើតថ្នាក់រៀនភាសាវៀតណាមនៅក្នុងកម្រិតមហាវិទ្យាល័យលោកអ៊ុំឈុំសមាជិកក្រុមអ្នកតវ៉ាមួយរូបបាននិយាយថាការបង្កើតដេប៉ាតឺម៉ង់ភាសាវៀតណាមមិនមានភាពចាំបាច់តែសោះពីព្រោះថាភាសាវៀតណាមមិនមែនជាភាសាអន្តរជាតិដែលគួរឲ្យសិស្សសិក្សានោះទេហើយហេតុផលថាការបង្កើតថ្នាក់រៀនភាសាវៀតណាមក្នុងកម្រិតមហាវិទ្យាល័យដើម្បីរឹតចំណងការទូតរវាងប្រទេសទាំងពីរក៏មិនសមហេតុផលដែរដោយឡែកការផ្តល់បានស្នាក់នៅអចិន្ត្រៃយ៍ដល់ជនជាតិវៀតណាមខុសច្បាប់វិញអ្នកតវ៉ារូបនេះបង្ហាញក្តីព្រួយបារម្ភចំពោះជោគវាសនាប្រទេសជាតិនាថ្ងៃអនាគតដែលលោកថានៅតាមបណ្ដាខេត្តមួយចំនួនមានជនជាតិវៀតណាមរស់នៅខុសច្បាប់ច្រើនហើយរូបភាពបែបនេះលោកបារម្ភថាកម្ពុជាអាចនឹងធ្លាក់ទៅក្នុងអាណានិគមដោយប្រយោលរបស់វៀតណាមគណៈប្រទេសវៀតណាមនៅតែមានមហិច្ឆតាឈ្លានពានទឹកដីកម្ពុជាមកទល់សព្វថ្ងៃនេះចំណែកអ្នកស្រីជាសុភីពលរដ្ឋមកពីខេត្តកំពង់ចាមក៏បង្ហាញការមិនពេញចិត្តដូចគ្នានៅពេលដែលរដ្ឋាភិបាលផ្ដល់សិទ្ធិឲ្យជនជាតិវៀតណាមរស់នៅដោយស្របច្បាប់ក្នុងប្រទេសកម្ពុជាដោយអ្នកស្រីលើកឡើងថាពលរដ្ឋម្ចាស់ស្រុកកំពុងបាត់បង់សិទ្ធិសេរីភាពក្នុងការរស់នៅនិងប្រកបមុខរបរចិញ្ចឹមជីវិតក៏ប៉ុន្តែជនជាតិវៀតណាមមានសិទ្ធិអំណាចលើសលប់ច្រើនជាងពលរដ្ឋខ្មែរហើយរដ្ឋាភិបាលខ្មែរបែរជាយកចិត្តទុកដាក់ខ្លាំងទៅលើជនជាតិវៀតណាមថែមទៀតប្រធានមជ្ឈមណ្ឌលប្រជាពលរដ្ឋដើម្បីសន្តិភាពនិងការអភិវឌ្ឍលោកយុងកំឯងចាត់ទុកថាការចេញតវ៉ារបស់ពលរដ្ឋចំពោះរឿងទាំងអស់នេះជាសិទ្ធិរបស់ពួកគេដែលមានចែងក្នុងច្បាប់រដ្ឋធម្មនុញ្ញរបស់ព្រះរាជាណាចក្រកម្ពុជាប៉ុន្តែអ្នកឃ្លាំមើលបញ្ហាសង្គមរូបនេះសង្កត់ធ្ងន់ទៅលើការផ្ដល់បានស្នាក់នៅអចិន្ត្រៃយ៍ដល់ជនអន្តោប្រវេសន៍នៅកម្ពុជាដោយលោកយល់ថារដ្ឋាភិបាលគួរតែដោះស្រាយបញ្ហាពលរដ្ឋដែលរស់នៅក្រៅបន្ទាត់ក្រីក្រឲ្យបានសិនសំគិតដល់ពលរដ្ឋរបស់ប្រទេសដទៃហើយលោកអះអាងថានៅពេលដែលប្រទេសមួយផ្ដល់បានស្នាក់នៅទៅដល់ពលរដ្ឋរបស់ប្រទេសជិតខាងច្រើនលើសលប់វានឹងបង្កហានិភ័យដល់សង្គមជាតិគួរជម្រាបថាការផ្ដល់បានស្នាក់នៅអចិន្ត្រៃយ៍ដល់ពលរដ្ឋវៀតណាមក្រសួងមហាផ្ទៃនៅមិនទាន់ឆ្លើយតបយ៉ាងណានោះទេក៏ប៉ុន្តែកាលពីថ្ងៃទី29ខែសីហាកន្លងទៅក្រសួងមហាផ្ទៃបានក្រើនរំលឹកដល់មន្ត្រីក្រមអវ័តទាំងអស់ឲ្យទទួលស្គាល់បានស្នាក់នៅអចិន្ត្រៃយ៍សម្រាប់ជនអន្តោប្រវេសន៍នៅកម្ពុជាបន្ទាប់ពីក្រសួងសង្កេតឃើញថាមន្ត្រីភាគច្រើនមិនបានផ្ដល់តម្លៃទៅលើបាននេះនិងគាប់ជួនក្រោយពេលដែលលោកហ៊ុនម៉ាណែតទៅវិលត្រឡប់មកពីមានជំនួបជាមួយនឹងមេដឹកនាំកុម្មុយនីវៀតណាមបើតាមក្រសួងមហាផ្ទៃគិតមកទល់ពេលនេះជនបរទេសអន្តោប្រវេសន៍យ៉ាងតិច 60,000 នាក់ដែលមានអាយុចាប់ពី18ឆ្នាំឡើងទៅត្រូវបានរដ្ឋាភិបាលកម្ពុជាផ្ដល់បានស្នាក់នៅស្របច្បាប់ចំណែកការបង្កើតដេប៉ាតឺម៉ង់ភាសាវៀតណាមនៅឯសាកលវិទ្យាល័យភូមិន្ទភ្នំពេញលោករស់សុវិចារណែនាំពាក្យក្រសួងអប់រំធ្លាប់បានបំភ្លឺរួចម្ដងហើយថាគោលបំណងសំខាន់គឺដើម្បីពង្រឹងកិច្ចសហប្រតិបត្តិការលើវិស័យអប់រំជាមួយប្រទេសវៀតណាមដោយទៅនឹងកិច្ចសហប្រតិបត្តិការជាមួយបណ្ដាប្រទេសដទៃទៀតដែលបច្ចុប្បន្នមានដេប៉ាតឺម៉ង់ភាសាចិនបារាំងថៃកូរ៉េនិងជប៉ុនជាដើម។